អរ៉េ1 2 3បើកគូបើកកុំគូបើកផាច់ផាច់ធ្វើតងនេះតតអត់ទៅមិនមិនគ្រប់ទេផាច់តតមិនឆ្នោតបានហើយមិនឆ្នោតមិនឆ្នោតមិនឆ្នោតអត់ដឹកអត់ដឹកលោកគឺដល់នោះទេមិនឆ្នោតបានហើយមិនចេះតតតទៀតតទៀតអានោះអត់ដឹកទេតទៀតតទៀតកុំនិយាយគូដឹងតែពីគូតតទៀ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 តគូទៀតលឿនលឿននេះទៀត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 មកឆ្នោតឆ្នោតមកឆ្នោតបាទទៀតទៀតទៀតហិចតាតាតាមកទៅអើទាំងម៉ែនឹងចូលមកចូលមកជ្រៀតចូលអង្គេមកចូលមកឆ្នោតបានហើយណាមកឆ្នោតណាអ្នកកាត់តមកអញក្រុមយើងយកតមកអត់តាមចេញអីឡើយហើយអរេក៏មកអត់មានអីបានអីក៏បានក៏ខ្ញុំនិយាយដែរតើអ្នកសែងកាន់តមកតោះតោះអូម្នាក់មួយហ្នឹងចូលមកក្រុមហ្នឹងហីជ្រៀតជ្រៀតចូលគេមកអីចូលមួយអត់ចូលទេខ្ញុំចូលដែរតែចូលដែរមិនគូបើជ្រៀតនេះតិចតិចមកចេញតែជុំជុំវល់ជុំវល់ជុំវល់ជុំចេញតែដៃមកជុំវល់ជុំវល់ជុំវល់ជុំចេញតែដៃមកម្នាក់គូតែមកចូលទេវល់ជុំហើយតោះហើយតោះនោះមកឆ្នោតអីចង់ថែម2ម៉ូតចង់នឹងចឹងណាតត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 តមកឆ្នោតទៅលឿនលឿនលឿនទៅយើងអេអត់ប្រាប់ទេប្រាប់ទេកូនគូទៅគូតាមចិត្តខ្លួនឯងអត់ប្រាប់ទេអត់ប្រាប់ទេបានហិចណាគេតានេះកូនកូនចូលគូគេដែរមកទៅមកមួយមួយកាលជ្រៀតចូលមកមិនបានគូនេះចំណាយនោះមកចូលលឿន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 អេកអេកអេកយូរណាស់ខាងនេះចេញដើរទៅហេកូនលាក់ខាងហ្នឹងខាងចូលគូកុំនិយាយតែបាវ៉ាត់មកមីមកមកអីយ៉ាមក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 ចាំបែបអមន្តថៃនោះថៃនោះថៃទៅជីអងថៃនោះរានោះវ៉ាជុំវិញគ្នាបានអ្នកមួយកូនចូលបានអ្នកមកមកខ្មាច់ខ្មាច់ស្វាយទៀតឲ្យជុំគ្នាណាចូលកន្លែងខាងហេងហ៎បបដល់មកមួយគៀបបដល់មកនេះមកនេះបន្ទាប់ពីមួយគៀកន្លែងគូខ្មាញ់គូមកនេះនេះនេះឲ្យហ្វឺនណាគួយខ្នងគួយខ្នងទៅបងយោហើយនៅនេះមកកូនអីកូនបើកូនបើកូនទៅមកដាក់មកកូនផងនោះលើខាងក្រោយក៏ណែមើលផងឲ្យបានគ្រប់គ្នាតែមនុស្សមកឆ្នោតអូទៀតទៅទៀតទៀតមនុស្សទៅមកទៅបានណែនណែហើយកុំមកកុំមកកុំមកខ្ញុំទៅលួយតែខាងណែហ៎មកនេះឲ្យអីហ៎ផាច់អីខាងណែផងតាមមកមកកុំសៀកសើគូមកអេកាត់ឲ្យជួយកាត់ឯងកាត់មកឯងណែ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 វិញនេះបងនឹងទៅ
ងទៅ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 បងលីអស់បងលីមកបងលីបងលីបន្តបងលីបងលីបងលីបន្តមកអឺខ្លាតណាស់បងឲ្យខាងនេះផងឲ្យខាងនេះផងឲ្យខាងនេះផងតែចង់គូអីហ្នឹងកូនលីចង់គូអីមកឲ្យខាងបងលីផងបានមួយឆ្នោតបានហើយកូនឲ្យគេនោះលីឲ្យគេកូនអីថាតិចថាតិចថាតិចមើលលីមើលមើលកូនឡើងឆាត់អីកូនហេអត់ដល់និយាយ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 ទៅទៅទៅបងលីមកមកបងនិយាយឲ្យលីឲ្យគូមកផ្អោឲ្យគូមកផ្អោដល់13វិនាទីអូចឹងខ្ញុំរាប់ឲ្យបាន5ណា1 2 3 4 5 6 7 8 9ឆាប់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 ហាំប៉ាហាំប៉ាហាំប៉ាអេបាត់ដៃស្អាតស្អំអេអានេះអូស្អាតហ្មងហើយហើយបានគូឲ្យយំបានសាក់អោបែងបានទេបានទេគ្រប់ពីតែគេគូអូកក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 ពេញមកកណ្ដាស់ហ្មងក្រោនោះស៊ីកណ្ដាស់អូមកមកមកបានមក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 ដល់ហើយកុំនេះបង្ហាញមុនអូកុំនេះបង្ហាញមុនមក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 នោះគេឈោឲ្យគេឈោឲ្យបង្ហាញមកនោះឈោកាន់ឯណាតាតាយើងជៀសតិចមកយើងជៀសតិចមកអ្នកគូដបងគេណាគេគូដបងគេកាន់ធ្វើមុនគេកូនពេលដែលកូនគូដបងគេគាត់ថាចង់គូរូបអីពោះពោះគាត់ណាក់ទៅណាក់ទៅចង់គូអីណាគេណាក់ទៅណាគេមួយដៅដបងអីមេអំបៅដបងចង់គូអីមេអំបៅមេអំបៅហើយចង់អ្នកបន្ទាប់ទៀតណាណាក៏បានខ្ញុំខ្ញុំប្រុងគូក្តាមក្តាមស្មោចខ្ញុំស្មោចដែរស្មោចខ្ញុំស្មោចដែរស្មោចដែរមកដែរដបងណាណងៃស្មោមិនដល់ចេញយូរទេចេញគិតប្របងទៅកូនចង់គួយប្របងហើយឆ្កែឆ្កែអីអាចគួយប្របងហើយចង់គួយអាចគួយចិត្តដំបងត្រង់មកហ៎ខ្ញុំគិតថាចាំមកជួយមើលថាវាទៅស្អីអត់មានអត់មានចាប់ប្របងគឺអត់ដឹងសល់អីដំបងទេយ៉ាទៅកូនតែនៅតែមិនបើដំបងណាកាន់ប្របងណាប្របងគេអត់មានបើនឹងគូខ្ញុំមិនបោះតដឹងតែគូអូអត់ចឹងបើទៅជួទៀតសវាសួរតតតណាគេដំបងគេចង់គូសាត់អីគេទៀតមកគៀខ្ញុំតែមកតែមកចឹងខ្ញុំវ៉ាណាអីគេជ្រូកអូអូគេជ្រូកជ្រូកស៊ីអងចង់គូសាត់អីគេមិញឆ្កែតឆ្កែអូខេអានេះក្រុមអើក្រុមនេះក្រុមនេះចាំអងលីចង់គូស្អីគេមិញស្មោចចុកបងឯងមួយឯងក្រុមយើងមែនក្រុមនេះមែនគូចង់គូអីគេអូហើយអូបងខွန်ចាំសិនបងខွန်មិនឯងចង់គូអីគេដបងឡាយចង់គូអីបងចង់គូគេដបងគេអូក្រុមយើងបានគេមើលរៀងដូចជាក្តាមហើយចាំក្រុមយើងថាគេផងអត់ចេញក្តាមអូមិនខ្ញុំចង់គូត្រីកែងណូអូខេត្រីត្រីឆ្កែងត្រីតោះឥឡូវអីគេអូខេចាំកន្លែងប្រែព្រួលចាំដល់កន្លែងប្រែព្រួលមុនណាដបងគេតែកូនចង់គូនោះបន្តមកឃើញរូបប្រែពូលតើប្រែពូលនៅពេលណាពេលដែលគូស្លាប់នេះអូគូស្លាប់កូនចាប់ដើមនៅឃើញទៅមួយគៀស្លាប់ដែរដោយសារខ្ញុំថាគូសម័យតែចេញស្លាប់អូសម័យដោះស្លាប់ហ៎បន្តមកណាគេអារម្មណ៍ប្រែពូលហ្នឹងណា
្រែព្រោះពូឯងខំគាត់ដាក់ក្បាលទៅឃើញលោកក្បាលយើងអត់ដឹងមែនពូបាយអឺដងណាពូពូអត់ដឹងពូទេប៉ុន្តែមានការប្រែពូហើយលែងជាពូហើយមានណាទៀតក្នុងក្រុមដែលគិតថាខ្លៃនឹងខ្លៃចាប់ដើមដូរចាអូនយាមបីតែខ្លួនគិតដែរបានដូរបីតែខ្លួនគិតអត់អឺអូក្បាលពូពេកបងទូពេកបែរណាដូរអីគេក៏នឹងចង់ដូរទៀតមកដំបងមូលមូលស្មាប់នេះអឺអាមូលប៉ិននេះថាផ្នែកកូនបែបនេះសិនអឺឃើញគូដល់16អឺចុះសង្ហេញខ្ញុំដល់ពេលឃើញចឹងទៅក៏ខ្ញុំគូនេះមកនេះហ្មងនេះនេះកន្លែងគូមិនមែនហ្មងអឺពុកមាត់តែតោះឥឡូវបាយមកខាងនេះម្ដងបាយរកខាងនេះមកក្រុមទៅបបសុំចូលបងសុំចូលបងសុំចូលកុំទន់សើចកុំទន់សើចក្រុមខ្លួនឯងមកមកធ្វើជំនាញតិចមកឲ្យបានឃើញអ្នកគ្នាអាដល់ញ៉ាំកាន់មុនគេបានពេលនឹកដំបងអត់ទាន់ដឹងរូបអីទាំងអស់ទៅវ៉ាកូនតាកូនចង់គូអីពេលក្នុងអាកាន់ធ្វើដំបងចង់គូអីទៅចង់ចាត់ទៅណែដំបងទេទៅទៅខ្លួនឯងណាក៏បានដែរឲ្យតែដំបងចង់គូទៀតកូនសាយសាយទៀតទៀតមើលណាគេក្នុងក្រុមហ្នឹងណូវ៉ាសត្វស្លាបសត្វត្រីត្រីព្រៀបខ្ញុំព្រៀបចាណូវ៉ាឡងទៀទៀឡងត្រៃត្រៃចុះណាគេនៅក្រុមនោះឡាននេះនេះណារ៉េតណារ៉េតខ្ញុំលាលាខ្ញុំគិតថាទុនសាយខ្ញុំត្រៃត្រៃខ្ញុំចង់គូដំរីកាន់ពើដបងយើងនឹងត្រៃខ្ញុំខ្ញុំដំរីដំរីដបងចាំបងនេះម៉ងដំរីដែរចង់ម៉ងម៉ងគូលេខ23លេខ23គេឲ្យគូគេឲ្យគូសាត់តែគូលេខ23បាទអាត្រូវត្រូវគោលការណ៍នេះ23ត្រូវគូអីគូស្លាបស្លាបអីស្លាបស្អីតត្រៃអូត្រៃមានផ្លាទៀតអូត្រៃត្រៃលោកគេចាំមកកាន់ពើបន្តទៀតតែបើឃើញរូបនោះផ្លែកហើយតើក្នុងខ្លួនចាំគូអីតទៀតពេលដែលនឹងឃើញរូបនោះផ្លែកដែរផ្លែកខុសពីអ្វីដែលខ្លួនគិតហើយចង់ចង់គូសាត់អីពេលនោះដាក់ដៃអរេកូនចង់គូសាត់អីត្រៃតោះខ្ញុំពេលឃើញមកអត់ទៅនេះទេមានតែរូបសត្វរួចមើលទៅឃើញចេញហើររួចខ្ញុំគូពពកគូភ្នំទៅអើអាគូសត្វទៅគូពពកគូភ្នំណាខ្ញុំមើលសត្វវាហើរលើនៅបាទមានតែទូចទូចទៅលើក្នុងមានណាគេមកញ៉ៃមកញ៉ៃមកផ្លែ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 ថាគូគូទៅខ្ញុំគិតថាចង់គូទៅខ្សែទៅអ្នកដំបងគាត់ចេញមកវាអាស្រួយនេះតែមានតែថាបើអញ្ចឹងទៅវាអត់ចេញហ្មងចេញមកហ្មងតែដល់ខ្ញុំទៅវាទៅយករូបរាងផ្សេងខ្ញុំក៏គិតថាគូឲ្យចេញត្រីទៅចេញត្រីវិញត្រីត្រីវិញខ្ញុំដំបងចង់គូត្រីប៉ុន្តែដល់កនុរបស់ខ្ញុំវាចង់កើតមានអំបៅហើយចឹងខ្ញុំចង់ឆ្នៃទៅមានអំបៅបងទៅបងឃើញគុំតែញ៉ែមកខ្ញុំមកកន្លែងណាកន្លែងគូកន្លែងណាកន្លែងនេះអាខ្ញុំពីឈ្នោតនេះតោះខ្ញុំឃើញសត្វខ្ញុំឃើញអញ្ចឹងខ្ញុំគិតថាចង់ថែមកន្ទុយចេញជាសត្វស្លាប់អឺអញ្ចឹងថែមទៅកន្ទុយហើយបើខ្ញុំពេលឃើញតែចេញជាសត្វស្លាប់ហើយគេទាញមកដល់នោះអីស្លាប់មួយទាញមាត់ចេញត្រីខាំហ្មងអូចំណៃអាខ្ញុំចង់គូថៃហួតឃើញភ្នែកមួយហើយខ្ញុំគូងាត់អឺអូខេគាត់ត្រីដល់ពេលទៅដាក់ផ្នែកមួយទៀតណាអញដល់ពេលខ្ញុំវិញឃើញតែចេញត្រីហើយអូថ្ងៃនេះបែកគ្នាអស់ហើយមិនកើតទៅបញ្ចូលក្រុមនោះក្រុមនេះបែកដល់ហើយមកបញ្ចូលក្រុមនេះក្រុមមួយបែកនោះបាត់ទៀតមកមួយគ្នាសិនអត់ទៅហៅបាទខ្ញុំមិនគូដែរនិយាយដែរមកចង់គូត្រីអើខាងតពុយនេះដោយសារតែឃើញមានរបៀបឃ
មកក្រោយគេមកដល់ឃើញរូបគេអស់ហើយដូចឯងថែមស្រួលត្រីខ្ញុំមានបើតែឃើញរៀងត្រីប្រែប្រួលទៅជាត្រីហើយយើងក៏ថែមរៀងត្រីឃើញក្បាលនេះពីក្បាលនេះធំហើយនេះមកទូចចេះគោបន្ថែមទុយអូខេតោះតើអង្គុយកន្លែងណាមិញចាអរគុណអរគុណអរគុណចេះដៃអបសាទរមួយអាចកូនបើនេះគូស្អីគូអីមិញមានគូគេអត់ហើយយកដូរយកដូរយកដូរយកលាក់យកលាក់អឺយកបានត្រីធំមួយបានត្រីធំមួយតតតតឥឡូវមានពេល10នាទីទេដើម្បីតិចគៀកលឺចុងក្រោយបងគួយឡើងគួយមកអានងាយកាហើយឲ្យយើងឲ្យមានទៅគេផងម៉ាស់ទៅណាបងហ្នឹងគួយណាលំហាត់មិញហ្នឹងតើមួយយល់ថាអ៊ំចង់ប្រាប់អីចង់ប្រាប់អីទៅគួយណាមុនតាមមកគឺខ្ញុំពិនិត្យមើលរូបទាំងពីរណាទី1តាមគេធ្លាប់សំពោគឺតោះខ្ញុំហ្នឹងខ្ញុំមានកណ្ដឹកផ្សេងទៀតអស់ប៉ុន្តែចេញពីលទ្ធផលទាំងថាគឺយើងប្រងព្រៀងគ្នាសម្រោះយកគេឲ្យចេញជារូបភាពមួយដែលវាមើលទៅខ្ញុំច្បាស់អរញ្ញាណណាអញ្ចឹងតាមមកគឺរួមគ្នាអីនឹងមានរបៀបរបបណាបើអត់មានប្រដាប់ឆ្លាតទេអត់គូចេញតែជារូបដែលយើងចង់បានទេអូទី2ណាគេចង់ឡើងនិយាយមកអើលោកមកចាំមកម្ដាយក៏បានដែរតើលំហាត់នឹងចង់ប្រាប់អីអូលំហាត់នេះជាមួយញ៉ាំបងញ៉ាំហ្នឹងតើនឹងនិយាយបងនិយាយចង់ប្រាប់យើងថាយើងកូនកាយកូនដើរខ្លួនឯងច្បាស់ពេកសំខាន់យើងយល់លើក្រុមយើងទាំងអស់គ្នាថាតើកូនដើរក្រុមយើងពេលតែយើងបានតែតិចតែតិចហើយតើយើងនឹងឆ្ងាយនេះទៅជាស្អីមួយដើម្បីឲ្យបានជារូបយើងពិតប្រាកដដែរល្អបំផុតសម្រាប់ពួកយើងដែលរួចមកហើយអំពការយករៀងខ្លួនមែនអត់ណាណាយើងចែកចែករំលែកគ្នារូបនឹងជារូបអីគឺជាការចូលរួមទទួលខុសត្រូវពួកយើងគួរឲ្យស្អាតស្អាតពួកយើងគួរឲ្យកកេកកេគួរឲ្យទៅជាសត្វចំណែកទៅជាសត្វចំណែកណាទៀតតោះណាគេចង់និយាយអញ្ជើញហេបាទចង់ហើយណាយើងចង់និយាយថាយើងធ្វើអីវាអត់មានគោដៅជុំគ្នាបាទឯនេះគោដៅផ្សេងនោះគោដៅផ្សេងទៅចូលគ្នាមកមុនមកអត់ទាន់ត្រូវគ្នាទេបាទស្អាតតែពេលយើងមើលទៅវារៀងថាមានរងកើតទៅជាស្អីមួយណាចាប់ដើមសេរីរោគគ្នាវិញបាទអញ្ចឹងវាវាមុនបងអរិញ្ញាគោដៅយើងគូសាក់ទោះបីជាវាទៅម្ដងសាក់នេះម្ដងសាក់នោះសាក់អីក្រោយជាមកមករោសាក់ដែរតែដូចហ្នឹងហើយដែលយើងចង់បានទោះបីជាឃើញត្រីទីទីសាក់ស្លាប់ទីសាក់ស្លាប់ក៏ដល់តោះឲ្យលើកាអត់ដល់ឡើងហើយអូនេះនេះនេះសាក់ស្លាប់ណាស់តោះយើងមានបំណងល្អទេយើងអត់បានមានបំណងអកលមែនទេមិញនឹងមានឈួសគ្នាទេមានប្រកែគ្នាទេមានត្រាវគ្នាទេមានជែងគ្នាទេគឺយើងមានគោលដៅតែមួយរួមគ្នាដូចគ្នាម្នាក់គឺតែចង់ធ្វើអីឲ្យបានធ្វើឲ្យបានគឺខំប្រឹងធ្វើឲ្យរហូតដល់តែបាទអត់មានពេលឈួសគ្នាទេនេះហើយជាលំហាត់ដែលចង់ប្រាប់ថាយើងចង់ធ្វើអីម្យ៉ាងតាមប្រភេទយើងចង់ធ្វើអីម្យ៉ាងការងាររបស់យើងគឺផ្ដោតទៅលើដំណោះស្រាយមិនមែនយើងចង់ធ្វើអីម្យ៉ាងយើងខំប្រឹងឈួសគ្នាមកឲ្យធ្វើអញមកឲ្យនេះអញអត់ទេយកហើយខ្ញុំចាប់ហើយណាយកទៅអ្នកនោះអត់យកបានទេថាយកថ្ងៃថាគូបន្តរែកគូឲ្យគូទៅប៉ុន្តែដល់ពេលខ្ញុំគូទៀតអញ្ចឹងអីគឺនិយាយអំពីការបង្កើតដំណោះស្រាយយើងអត់មានមកបង្កើតនេះខ្ញុំយកធ្វើដល់មកតែលើពីចង់យកពីខ្ញុំអត់ឲ្យទេអត់អញ្ចឹងនេះណាគឺការដែលយើងធ្វើឲ្យសកម្មភាពមួយមួយយើងចូលរួមទទួលខុសត្រូវហើយចូលរួមរកដំណោះស្រាយឃើញរូបភាពអញ្ចឹងអស់មិ
ចក៏រូបនឹងទៅអញ្ចឹងវិញគាត់មិនត្រឹមតែមិនទៅឲ្យញ៉ាំមុននេះចាំមើលចំពោះត្រីហ្មងចាំមើលចំពោះនេះហ្មងម្នាក់គិតតែខំប្រឹងគោះឲ្យតែខ្លួនចង់ខាងគូយើងធ្វើតាមចិត្តរៀងខ្លួនមែនប៉ុន្តែចិត្តរបស់យើងគឺតាមប្រយោជន៍រួមទៀតតោះសុំឲ្យ3នាក់ទៀតមក1មានអីក៏បានលំហាត់នឹងចង់ប្រាប់អីដល់កូនគំនិតផ្សេងគ្នាអស់ហើយអញ្ចឹងតែយើងគួរតែធ្វើយ៉ាងម៉េចដើម្បីឲ្យចេញតែរូបមួយអញ្ចឹងយើងគួរតែរួមគ្នាឯងថាឆ្នៃយ៉ាងម៉េចដើម្បីឲ្យចេញសាច់នឹងមួយបាទប៉ុណ្្នឹងឯងអូអរគុណណាស់ឃើញទេយើងមានគំនិតរូបផ្សេងនេះក្នុងខ្លួនវាយអត់និយាយគ្នាផងដល់ពេលយើងដាក់អារូបដែលយើងក្នុងខ្លួនវាយយើងចេញមកអ្នកនេះគាត់រូបនេះអ្នកនេះគាត់រូបនោះប៉ុន្តែទីបំផុតយើងសម្រួលគ្នាថាឥឡូវអីគេរូបយើងខុសគ្នាមានតែតរោរូបមួយឲ្យរួមគ្នាមកឃើញទៅជាត្រីស៊ីសត្វស្លាប់ក៏ស៊ីចុះសំខាន់ឲ្យទៅជាត្រីស៊ីសត្វស្លាប់មែនទេអ្នកខ្លះមិនបានធ្វើអីទេគាត់គូប្រពោះខោះចោលលេងតែគូសាក់ប៉ុន្តែខ្លួនគិតថាសាក់អត់លេងសំខាន់នឹងខ្ញុំហើយតែខ្ញុំគូចំណៃឲ្យសាក់ទីវិញខ្ញុំគូដើមធ្វើឲ្យសាក់នោះនៅវិញអញ្ចឹងក៏នៅតែកាក់ទៅសាក់ក៏ដែរប៉ុន្តែនៅតែនិយាយអំពីទាំងរូបតែមួយជាមួយនេះតោះអ្នកទី2យើងបាទខ្ញុំគិតថាលំហាត់នេះគឺចង់ប្រាប់យើងមកន័យថានៅពេលដែលនៅក្នុងក្រុមទោះមានអ្នកលំខានជាមួយក៏អ្នកមកដែលនិយាយថ្ងៃគូរូបអញ្ញាថ្ងៃក៏ដោយក៏ប៉ុន្តែយើងនៅតែរក្សាគោលដៅរបស់យើងឲ្យបិទថាមានអ្នកមកនិយាយថ្ងៃគូប្រវែងប្រវាមនៅក្នុងរូបហ្នឹងប៉ុន្តែយើងត្រូវជំនះឧបសគ្គហ្នឹងគឺយើងត្រូវរួមគ្នាបើន័យថាយើងមិនបដោះទូទិសដៅទោះនរណាមកបើន័យថាមកនិយាយថ្ងៃមួយយើងឃើញរូបហ្នឹងខូចប៉ុន្តែយើងនៅតែរក្សាគោលដៅរបស់យើងថាយើងត្រូវតែគូរូបហ្នឹងព្រោះផ្លូវដែលយើងតាមមានគេរំខានយើងរហូតគេមកញុះញង់ឲ្យយើងឈោះគ្នាគេមកបន្ទោសបង្អាប់យើងដល់ដូចឈួតទាំងមុខអូមើលរៀងអូមើលងាប់ទៅនិយាយដូចឈោះគេថាយថាទៅតែយើងមានគោដៅហើយយើងនៅតែសង្វាតជាយាមគោះរបស់តែយើងគូបានអញ្ចឹងអត់មានអ្នកខ្លះឧទាហរណ៍ទៅណាមិនមែនកូនកូនមានដំណងចឹងទេណាអារូបគេគូចិត្តចេញហើយហ្នឹងឯងទាញឆ្កុយទៅណាណោះអារូបគេគូចេញជារូបរៀងហើយហ្នឹងឯងទាញទៅខ្លាទៅណាណោះអង្គអញហើយវឹងមុខរមងទាញគ្រប់ឯងប៉ុន្តែយើងអត់បានអុយបន្តអាអ្នកដែរធ្វើឲ្យខុសទេយើងបែរទៅជាបន្តកែកំហុសនោះបន្តទៀតឃើញទេថាគួរឲ្យពៀសអត់ដឹងណ້ອຍគួរអីទេបានអត់ដឹងអីទេណាអាអ្នកមកខែ100គឺដាក់ធ្វើពងវត្តទៅទៅជាពងវត្តបាត់ទៅណាតោះអ្នកទី3ចាំក្រោយណាគេចង់មានកាយនិយាយបាទគាត់បាទសុខណាស់គូនឹងចាំយើងពីការសង្ឃីធាហើយពេលមុនរបស់ខ្ញុំចង់គូជាសត្វស្ការប៉ុន្តែដល់ពេលខ្ញុំឃើញវាខំទៅខ្ញុំមើលសាមធៀបថាអូបាយជានេះគឺជាមានអម្បាទៅខ្ញុំគូបាយជាមានអម្បាអញ្ចឹងគឺកូនធ្វើខ្លួនឯងដូចជាទឹកអញ្ចឹងនៅពេលណាដែលនៅកែវរៀងដូចកែវនៅក្នុងពីងរៀងដូចពីងនៅក្នុងក្អមរៀងដូចក្អមនៅក្នុងមាត់រៀងដូចមាត់អញ្ចឹងសកម្មភាពនេះគឺជាសកម្មភាពមួយថាយើងត្រូវតែបត់បែនយើងកុំរឹងទៅទឹងពេកនឹងស្អឹងពេកតែរឹងតាមចង់តែគូឆ្កែគូឆ្កែអាគេដល់ណាអស់ហើយនៅខ្សែខ្សែឆ្កែអញ្ចឹងទៅហើយយើងមើលសកម្មភាពណាតោះអរគុណណាស់កូនកូនចារាបងថាតើខ្លួនឯងមួយកូនកូនតោះឥឡូវធ្វើម្ដាយឪពុកមុនតើយើងគួររៀបចំបាយឲ្យកូនកូនញ៉ាំទាំងទៅទៀតឬក៏យើងទៅចាប់បាយលៀនអត់អត់បងគិត12ហើយញ៉ាំបាយទាំងញ៉ាំបាយល្អយើងញ៉ាំបាយឲ្យហើយហើយយើងដើរលេងរហូតញ៉ាំបាយទាំងមានជីវិតមកយើងបាញ់បាក់ជួយបាក់បាំងទៅបាច់
គ្រឹះក្រឹះបាញ់យួរនេះមិនយួរក៏មិនយួរដែរឥឡូវពួកយើងមានពេលកន្លះម៉ោងហូបណាប៉ុន្តែមុននឹងហូបចាំមួយភ្លែតលំហាត់នឹងសំខាន់ណាស់ញ៉ាំទៅវិញលំហាត់នឹងសំខាន់មែនទេសម្រាប់ទៅវិញគួយណាយើងរៃលុយជាលុយខ្មែរបានប្រហែលលាន3លាន3 4លានទេ4ហ្នឹងក៏តែលុយលានខ្ញុំមិននិយាយរឿងអាបងមិនបងឥឡូវលុយយើងប្រមូលបានជាលុយខ្មែរបានប្រហែល4លាន4លានជាលុយខ្មែរហើយនឹង800ជាលុយដុល្លារយើងមានកញ្ចប់លុយ4លានជាលុយខ្មែរ8លានជាលុយដុល្លារប៉ុន្តែយើង4លាននោះឲ្យយើងដកសញ្ញាចំណាយឲ្យកូនកូនអស់ហើយ2លានហើយលើកប្រហែលជា2លានហើយ100ដុល្លារ800ទៀតគំនិតដំបូងយើងចង់ធ្វើលុយយកលុយហ្នឹងយកទៅជូនទៅសាលារៀនឧបត្ថម្ភតែម្ដងហើយនឹងប្រគេនទៅវត្តព្រះវិហារមិនតែមិញតែពួកយើងយល់ថាមិនគួរណាដល់សុំលុយគេលើកទី2លើកទី3លើកទី10លើកទី100ទេយើងចង់ឲ្យកូនកូនទាំងអស់គ្នាគិតថាតើលុយតែយើងមាន2លានហើយនឹង800នេះតើយើងគួរយកលុយធ្វើអីដើម្បីអាចជួយដល់សាលារៀននេះគឺជួយជារៀងរាល់ឆ្នាំដោយមិនចាំបាច់ដើរសុំលុយគេទៀតទេយើងយកលុយហ្នឹងយកទៅធ្វើការងារដើម្បីឲ្យលុយហ្នឹងវាអាចនៅតែកើតលុយបន្តទៀតយកលុយយកទៅបង្កើតលុយបន្តទៀតតើយើងគួរធ្វើអីតោះហ្នឹងតើកូនយល់ថាលុយ300យកទៅវិនិយោគរឿងអីជាពេលរឿងអីនឹងឲ្យយកទៅធ្វើអីគេជាពេលរឿងអីនឹងហើយទៅយកទិញដើមឈើយកទិញយកទៅទិញធ្វើអីយកធ្វើអីលុយនេះណាចឹងយកលុយ300យកទៅទិញរបស់លក់ហើយបន្តមកយើងបានចំណូលពីការលក់នេះគឺយើងយកជួយឧបត្ថម្ភរហូតណាតោះអរគុណកូនបាទតាមគំនិតខ្ញុំមាន2ទី1គឺយើងធ្វើជាដបឬមួយក៏ធ្វើជាកម៉ាដើម្បីដូចយើងដបទឹកព្រំព្រៀងកម៉ាទឹកព្រំព្រៀងចឹងគឺយើងធ្វើហើយគឺយើងលក់ចឹងទៅពេលដែលយើងបានប្រាក់ហ្នឹងចំណេញហ្នឹងគឺយើងដកខ្លះសម្រាប់ចុងឆ្នាំគឺយើងជួយទៅដល់សាលាឧបត្ថម្ភឬក៏នៅវត្តឯព្រះវិហារទី2គឺខ្ញុំមានគំនិតថាធ្វើខាងគុំគុំមនុស្សកម្មបើន័យថាបើសិនជានៅសាលាឧបត្ថម្ភហ្នឹងគឺយើងមានមន់មានទាអីចឹងទៅយើងតែងយើងឲ្យអ្នកភូមិនៅគេហ្នឹងគឺគាត់ចិញ្ចឹមមន់ចិញ្ចឹមទានៅពេលដែលគាត់លក់បានហើយលុយដែលចំណេញខ្លះហ្នឹងគឺដកជាមួយចំណែកដើម្បីទុកនៅចុងឆ្នាំដើម្បីយកទៅកសាងឬមួយក៏សាលាខ្វះអីគឺយើងយកទៅឧបត្ថម្ភនៅសាលាហ្នឹងហ្នឹងមានពីរចំណុចហ្នឹងអរគុណអរគុណតោះកូនកូនអាយទៀតចង់ធ្វើអីដើម្បីជួយសាលាហ្នឹងបានយូរកុំឲ្យគេឲ្យលុយប៉ុណ្ណឹងហើយយកទៅឲ្យសាលារៀនឲ្យវត្តអស់លីងហើយដើរលុយដើរសុំលុយគេទៀតតើកូនមានចំណុចអីតោះអញ្ជើញ
ទាំងឪទាំងឪចូលបានដែរណាទាំងឪទាំងម៉ែទាំងមីងបើមកមានទេអត់អត់ខ្ញុំឡងអូចោះបងបងនេះមកអីយ៉ាជីកឈៀងតែយើងដើរសុំលុយជាលើកទី2ទី3នេះយើងយកលុយហ្នឹងបង្កើតអាចធ្វើជាគុកគុំកម្មទី1យើងអាចឲ្យពលរដ្ឋមានការងារធ្វើផងហើយលុយដែលយើងបានពីចំណងហ្នឹងយើងបង្កើតបន្តទៀតសម្រងហ្នឹងអញ្ចឹងវានឹងលុយកើតលុយហើយវាបណ្ដុះនៅស្មារតីដែលយើងអ្នកដែលឆ្លាញ់ជាតិអញ្ចឹងអ្នកដែលឆ្លាញ់ជាតិជួយគ្នាតទៅទៀតយើងមិនចាំបាច់ទៀងគោជាដរាបទេអញ្ចឹងឲ្យលុយនឹងកើតកូនកើតចៅទៀតអរគុណហើយគុំគុំនិយាយកាអរគុណតោះមានណាគេម្នាក់ទៀតចុងក្រោយមានឱកាសនិយាយ1 2កន្លែងសាលាឧបសម្ព័ន្ធហ្នឹងពេលដែលយើងទៅមើលដូចជាអត់ឃើញមានដាំដូចជាផ្លែឈើសម្រាប់ហូបទេបាទមានតែព្រៃឈើហ្នឹងអត់មានឲ្យហូបទេហើយអ្នកនៅហ្នឹងមើលតើភាគច្រើនក៏ដូចខ្វះជីវជាតិបាទការហូបចុកអញ្ចឹងបើសិនតែយើងធ្វើភូមិឃុំពាណិជ្ជកម្មផ្នែកដាំផ្លែឈើហូបផ្លែអញ្ចឹងប្រហែលជាអាចជំនួយដល់គាត់ខ្លះសម្រាប់គាត់ហូបហើយគាត់សម្រាប់លក់ដូរទៀតបាទអញ្ចឹងលុយហ្នឹងគឺអាចយើងធ្វើទៅខាងភូមិឃុំពាណិជ្ជកម្មដើម្បីឲ្យគាត់មានចំណេញចំណូលលក់ដូរហើយនឹងទិញកូនឈើទិញរបៀបហូបផ្លែហ្នឹងដាំនៅកន្លែងនោះព្រោះកន្លែងហ្នឹងក៏មានទឹកដែរបាទចាអរគុណអរគុណអញ្ចឹងកម្មវិធីរបស់យើងមកអ្នកមកក្រុមមាន3នាក់រស់សមាជិកក្រុមហុយនៅនៅពេលដែលកូនញ៉ាំបាយហើយចូលទៅមើលប្រាសាទបឹងមេលាទៅចង់ធ្វើអីចង់គូសរូបចង់ថតរូបថតអីមកវិញចុះប៉ុន្តែពេលដែលចប់គឺត្រូវតែផ្ញើសារចូលក្រុមថាសមាជិក3នាក់នេះសម្រាប់ចង់ធ្វើអីចំពោះលុយដែលមានតែកូនណាមិញនឹងគាត់និយាយឧទាហរណ៍ថាចង់ធ្វើអីធ្វើអីហ្នឹងគាត់ឲ្យឧទាហរណ៍ឲ្យបានដឹងថាកូនកូនដើរក្នុងរយៈពេល2ម៉ោងនេះពេលត្រឡប់មកវិញហើយមានកំណត់រួមមួយក្នុងចំណោម3នាក់ហ្នឹងថាក្រុមយើងចង់យកលុយធ្វើអីដើម្បីជួយសាលាឧបត្ថម្ភហើយនឹងជួយទៅវត្តនៅឯព្រះវិហារដើម្បីទៅពេលយើងទៅលេងម្ដងទៀតគឺយើងមានថវិកាជួយគាត់ជាប្រចាំឆ្នាំណោះតាមបាននេះសំណួរអញ្ចឹងតោះយើងពីយើងអាចបញ្ចប់ការផ្សាយចុះតោះទៅរៀបចំអាយទឹកឲ្យកូនកូនញ៉ាំហើយបន្តមកយើងឡើងទៅប្រាសាទព្រះវិហារទេប្រាសាទរបស់មីលាហើយបន្តមកគឺម៉ោង2យើងជួបគ្នាវិញជុំរៀបលា